ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយអង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌និងនីតិវេទិកាសេរីលក្ខណៈ ខ្ញុំគណៈកម្មាធិការអោកខំស៊ឹមសូមនមស្ការចំពោះព្រះធេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងជាគម្រែងកោជាទីគោរពរាប់អានពោលទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈសូមមានដល់ផ្ដេចគុណម្ចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានចប់កាលចប់វេលាតរៀងទៅកុំបីអខានឡើយ បាទជាដំបូងនេះខ្ញុំបាទសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃពុធ៤កើតខែផល្គុនឆ្នាំវកអាទិស័កពុទ្ធសករាជ2055ហើយនឹងបិទកម្មវិធីផ្សាយដោយការអានព្រះត្រៃបិដកដំណឹងផ្សេងៗហើយនឹងបិទកម្មវិធីផ្សាយដោយការអានព្រះត្រៃបិដកបាទជាបន្តទៅទីនេះសូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចា៎អ្នកខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន លោកកឹមសុខាត្រូវបានជ្រើសរើសជាបេក្ខភាពប្រធានគណៈបកប្រឆាំងនៅថ្ងៃទី 23 មិថុនាតុលាការនឹងប្រកាសសាក្រមដោយជនសង្ស័យសម្លាប់លោកកែមលែងប្រជាពលរដ្ឋខ្មែរចាត់ទុកមន្ត្រីតុលាការប៉ូលីសនិងរដ្ឋាភិបាលថាមានអំពើពុករលួយខ្លាំងជាងគេប្រធានាធិបតីហ្វីលីពីនធ្វើការសុំទោសជាសាធារណៈក្រោយបរាជ័យក្នុងការជួយសង្គ្រោះចំណាប់ខ្មាំងជនជាតិអាឡឺម៉ង់ដែលត្រូវបានគេកាត់ក្បាល លោកត្រាំស្រីបន្ទោសលោកអូបាម៉ាថាជាអ្នកនៅពីក្រោយនៃការប្រឆាំងតវ៉ានិងលេខធ្លាយព័ត៌មាននានាកន្លងមកលោកកឹមសុខាត្រូវបានជ្រើសរើសជាបេក្ខភាពប្រធានគណៈបកប្រឆាំងអ្នកនាំពាក្យគណៈបកប្រឆាំងលោកយ៉ែមបញ្ញរិទ្ធបានអះអាងថាបេក្ខភាពប្រធានគណៈបកប្រឆាំងនិងអនុប្រធានដែលគណៈកម្មាធិការនយោបាយគណៈបកប្រឆាំងបានជ្រើសរើសនៅថ្ងៃទី1ខែមីនានេះ នឹងដាក់បញ្ចូលសមាជវិសាមញ្ញនៅថ្ងៃទី2ខែមីនាស្អែកដើម្បីផ្ដល់សេចក្តីទុកចិត្តទាំងអស់គ្នាតែម្ដងគណៈកម្មាធិការនយោបាយគណៈបកបានសម្រេចបេក្ខភាពដែលស្នើដល់ចន្ទ្រៃរួចហើយគឺមានលោកកឹមសុខាជាប្រធានគណៈបកថ្មីជំនួសលោកសោមរង្ស៊ីលោកស្រីមួសុខួរជាអនុប្រធានលោកប៉លហំជាអនុប្រធាននិងលោកអេងឆៃអៀងជាអនុប្រធានសមាជវិសាមញ្ញនឹងធ្វើឡើងដើម្បីសម្រេចនៅព្រឹកថ្ងៃស្អែកនេះ
Young times a day, but cap what a miss, even the party can not come out to catch and try can have papro, chunk car, picking item of paper, make high compare, buy some regular good job by the paper, I'm chum nut, lose some laps at an account, broke cam, which I'm running like handy cat and a pack. Come throw back a paper tin or tin can a pack that might that shouldn't keep a chum can not come a candy, you and then some might be some might walk in a panic tonight, the big Hamilton as I need. ໃນថ្ងៃទី 陆恩安还有什么来的设立合作的那个他现在办什么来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 的那个他现在办什么
ដោយគ្មានការអនុញ្ញាតតាមមាត្រា 2016 ការលើកឡើងនេះផ្អែកតាមរបាយការណ៍ស្តីពីការវ៉ោះវ៉ៃអំពីអំពើពុករលួយជាសកលឆ្នាំ 2006 ជាផ្សាយនៅព្រឹកថ្ងៃទី 28 ខែកុម្ភៈឆ្នាំ 2006ចេញផ្សាយនៅព្រឹកថ្ងៃទី 28 ខែកុម្ភៈឆ្នាំ 2006របស់អង្គការដំណាភិបអន្តរជាតិដែលធ្វើឡើងនៅកម្ពុជានេះមានអ្នកចូលរួមផ្ដល់បទសម្ភាសន៍ចំនួនជាង 1000 នាក់ដែលបង្ហាញទស្សនៈបទពិសោធន៍របស់ពួកគេទាក់ទងទៅនឹងអំពើពុករលួយលទ្ធផលនៃរបាយការណ៍នេះបង្ហាញថា ស្ថាប័នសាធារណៈដែលបង្កើតឡើងក្នុងគោលបំណងការពារប្រជាពលរដ្ឋដើម្បីផ្ដល់យុត្តិធម៌និងលើកកម្ពស់សិទ្ធិមនុស្សត្រូវបានប្រជាពលរដ្ឋមើលឃើញថាជាស្ថាប័នដែលរំលោភអំណាចនិងមុខងារទៅវិញស្ថាប័នទាំងនោះគឺមានតុលាការប៉ូលីសនិងមន្ត្រីរដ្ឋាភិបាលរបាយការណ៍ស្តីពីការវោហវែងអំពើពុករលួយសកលខុសពីរបាយការណ៍ស្ទន់ទោះការរកឃើញអំពើពុករលួយនៅត្រង់ថា វិជ្ជាការផ្ដាល់មតិសាធារណជនដែលឆ្លុះបញ្ចាំងអំពីទស្សនៈរបស់វិជ្ជាពលរដ្ឋទាក់ទងទៅនឹងអំពើពុករលួយផ្សាយរៀងរាល់ពីរទៅបីឆ្នាំម្ដងចំណែកឯរបាយការណ៍សន្ទុះការយល់ឃើញពីអំពើពុករលួយគឺជាការយល់ឃើញរបស់អ្នកជំនាញអន្តរជាតិខាងអភិបាលកិច្ចទាក់ទងទៅនឹងអំពើពុករលួយចេញផ្សាយជារៀងរាល់ឆ្នាំរបាយការណ៍សន្ទុះការយល់ឃើញអំពីអំពើពុករលួយនៅឆ្នាំ 2006 របស់អង្គការដំណាភិបអន្តរជាតិ ដែលបានចុះផ្សាយការប្រជុំខែមករាឆ្នាំ 2007កន្លងទៅបង្ហាញថាកម្ពុជាបានទទួលពិន្ទុ 26 ស្ថិតក្នុងលេខរៀងទី 157 ក្នុងចំណោម អង្គការដំណាភិបទទួលរដ្ឋាភិបាលកម្ពុជានិងវត្តកំណែទម្រង់ជាលក្ខណៈរចនាសម្ព័ន្ធនិងប្រព័ន្ធក្នុងស្ថាប័នជាសំខាន់សំខាន់ដែលផ្ដោតលើកំណែទម្រង់ប្រព័ន្ធតុលាការនិងភ្នាក់ងារអនុវត្តច្បាប់ជាពិសេសគឺការធានានូវឯកភាពរបស់ស្ថាប័នតុលាការនិងអង្គភាពប្រឆាំងអំពើពុករលួយព្រមទាំងធ្វើសន្តិកម្មច្បាប់ប្រឆាំងអំពើពុករលួយក្រៅពីនេះអង្គការដំណាភិបក៏ទទួលអនុបំបត្តិបែបបពុនិយមនិងទំនាស់ផលបញ្ឆេះក្នុងស្ថាប័ន
ជាតិនិងការពារសិទ្ធិមនុស្សនិងការការពារសិទ្ធិសេរីភាពក្នុងសង្គម នៅជួបបរិបត្តិអង្គការដំណាភិបកម្ពុជាលោកពលិបកលបានសង្កត់ធ្ងន់ថារបាយការណ៍ស្តីពីការពោះវៃអំពើពលរលួយជាសកលបង្ហាញពីទស្សនៈនិងបទពិសោធន៍របស់ម្ចាស់ឆ្នោតគួរផ្សំនៅរបាយការណ៍សន្ទុះនៃការយល់ឃើញអំពីអំពើពលរលួយមានសារៈសំខាន់ជាខ្លាំងក្នុងការផ្ដល់នូវទស្សនៈទៀននិងជាខុសវិស័យដល់រដ្ឋាភិបាលនិងស្ថាប័នជាប់ពាក់ព័ន្ធ
មានគណៈបកនយោបាយដើម្បីបង្កើតយុទ្ធសាស្ត្រនិងមានវិធានការដែលមានប្រសិទ្ធភាពដើម្បីប្រយុទ្ធប្រឆាំងអំពើពុករលួយលោកបន្តថានៅពេលដែលស្ថានភាពជនបញ្ជាក់ថាអំពើពុករលួយរីករាលដាលក្នុងសង្គមតែនោះគណៈដឹកនាំក្នុងសង្គមនោះគួរតែយកចិត្តទុកដាក់លើបញ្ហាអំពើពុករលួយឲ្យកាន់តែខ្លាំងនិងធ្វើការឆ្លើយតបឲ្យបានទាន់ពេលវេលា សំងៀកមជ្ឈបារម្ភព័ត៌មានអន្តរជាតិវិញប្រធានាធិបតីហ្វីលីពីនធ្វើការសុំទោសជាស្ថានភាពក្រោយបរាជ័យក្នុងការជួយសង្គ្រោះឆ្នាំខ្មាំងជនជាតិអាឡឺម៉ង់ដែលត្រូវបានគេកាត់ក្បាលទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរបានចុះផ្សាយការប្រយុទ្ធថ្ងៃអង្គារទី28ខែកុម្ភៈឲ្យដឹងថាប្រធានាធិបតីហ្វីលីពីនលោករ៉ូដូហ្គោដូទេតេបានធ្វើការប្រកាសសុំទោសពីសំណាក់រដ្ឋាភិបាលអាឡឺម៉ង់ នៅក្រុមគ្រួសាររបស់ជនជាតិអាឡឺម៉ង់បន្ទាប់ពីត្រូវបានក្រុមអាប៊ូសៃយ៉ាចាប់ជាជនក្នុងខ្មាំងនឹងកាត់ក្បាលកាលពីថ្មីៗនេះថ្លែងនៅក្នុងការប្រកាសសុំទោសលោកបានយាយរៀបរាប់យ៉ាងដូចនេះថាយើងពិតជាមានការសោកស្ដាយយ៉ាងខ្លាំងចំពោះចំណុចខ្មាំងដែលជាប្រជាពលរដ្ឋរបស់ប្រទេសនេះហើយត្រូវបានកាត់ក្បាលនៅទីនេះប៉ុន្តែអ្វីដែលយើងធ្លាប់បានលើកឡើងថាពួកយើងពិតជាបានព្យាយាមហើយព្រមទាំងបដិបត្តិការត្រង់ត្រ
ប្រជាជនខ្មែរនិងបារាំងជ័យក្នុងការរាំងខ្ទប់ការសម្លាប់ចំណាប់ខ្មាំង លោកត្រាំស្រីបន្ទោសលោកអូបាម៉ាថាជាអ្នកនៅពីក្រោយនៃការប្រឆាំងតវ៉ានិងលេចធ្លាយព័ត៌មាននេះនេះកន្លងមកទូរទស្សន៍ BBC បានផ្សព្វផ្សាយឲ្យដឹងថាប្រធានាធិបតីថ្មីរបស់អាមេរិកលោកត្រាំបាននិយាយថាលោកជឿជាក់ថាលោកអូបាម៉ាគឺជាមនុស្សដែលស្ថិតពីក្រោយនៃការតវ៉ាប្រឆាំងនឹងពេលកន្លងមកទៅលើក្រុមអ្នកច្បាប់នៃគណៈបក្សសាធារណរដ្ឋក៏ដូចជាព័ត៌មាននេះនេះពីទីភ្នាក់ងារសន្តិសុខជាតិ គឺជាអ្វីដែលលោកបានថ្លែងទៅកាន់សារព័ត៌មានដែលហ្វុកញូដែលបញ្ជាក់យ៉ាងដូចនេះថាខ្ញុំគិតថាលោកអូបាម៉ាគឺជាមនុស្សម្នាក់នៅពីក្រោយមនុស្សរបស់គាត់ក្នុងការធ្វើសកម្មភាពការងារទាំងអស់នោះប៉ុន្តែលោកបានថ្លែងបន្ថែមទៀតថាទោះបីជាយ៉ាងណាក៏ដោយលោកគិតថាវាគ្រាន់តែជាហ្គេមនយោបាយមួយតែប៉ុណ្ណោះលោកត្រាំបានផ្ដល់បទសម្ភាសន៍បែបនេះទាំងដោយមិនមានភស្តុតាងឡើយហើយចំណាយឯបុព្វការីជនរបស់សេរីមាន ក៏មានប្រតិកម្មអ្វីឡើយតាក់ទងទៅនឹងការចាប់ប្រកាន់មួយនេះរុស្ស៊ីនិងចិនចុះហត្ថលេខាប្រឆាំងនឹងតនកម្មរបស់យូអិនទូទៅបីប៊ីស៊ីបានចុះផ្សាយឲ្យដឹងថាប្រទេសរុស្ស៊ីនិងចិនទើបតែបានធ្វើការចុះហត្ថលេខារួមគ្នាក្នុងការប្រឆាំងទៅនឹងការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិហៅកថាយូអិនលើរដ្ឋាភិបាលសេរីលើបញ្ហានៃការប្រើប្រាស់អាវុធសារធាតុគីមីកន្លងមកនៅក្នុងការប្រយុទ្ធគ្នា វាគឺជាលើកទី7ហើយដែលរដ្ឋាភិបាលរុស្ស៊ីបានធ្វើការប្រឆាំងទៅនឹងការដកទណ្ឌកម្មនានាពីសំណាក់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីការពាររដ្ឋាភិបាលស៊ីវិលគឺចេញពីបញ្ហានេះចំណែកឯប្រទេសចិនម្ដងពីនេះក៏បានសម្រេចចិត្តប្រឆាំងទៅនឹងយូអិនលើបញ្ហានេះដោយទៅប្រមួយដងមកហើយក៏ចាប់តាំងពីពេលសង្គ្រាមដ៏រ៉ាំរ៉ៃមួយនេះបានចាប់ផ្ដើមកើតឡើងកាលពីឆ្នាំ2011 ចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា សូមធ្វើសេចក្តីរាយការណ៍អំពីសកម្មភាពនៅបារាំងកូរបស់យើងខ្ញុំកាលពីថ្ងៃម្សិលមិញនេះបាទជារំលងនេះខ្ញុំបាទសូមថ្លែងអំណរគុណចំពោះលោកអ្នកដែលបានបង់វិភាគទានបន្តដើម្បីបង្រ្គប់ពហុរបស់លោកអ្នកគឺអ្នកស្រីហូជីននិងលោកសឿងគឹមសេងពីរដ្ឋវីជីញ៉ា3$ក្នុងមួយខែ100$បាទអ្នកស្រីពេជ្រដានិងលោកមរ៉ាត់វ៉ាត់សេវើ $600,000 คือปีหุ่นบาทក្នុងមួយហ៊ុន100$គឺ3ខែទៅជា$600នេះស្រីពេជ្ររំនិងលោកពេជ្រជិន3ហ៊ុនក្នុងមួយហ៊ុន$100បាទគឺទាំងអស់ទៅជា$900បាទសម្បត្តិសូមថ្លែងអំណរគុណជាថ្មីម្ដងទៀតចំពោះលោកអ្នកដែលយកចិត្តទុកដាក់ក្នុងការកសាងបរិយាកាសរបស់យើងនេះហើយលោកអ្នកក៏បានបង់បន្តបន្ត បាទដោយហេតុនេះក៏សូមលោកអ្នកដែលមិនទាន់បានបង់កុំមេត្តាបង់បន្តមកដើម្បីយើងបានលុយកាក់ប្រាក់ខាសនិងសង់ស្ពានយើងឲ្យស្រេចមហាត់យ៉ាងណាសង់ស្ពានឲ្យគឺស្រួល
ជំពូកមួយដើមកំណត់យួនប្រភពយួនក្នុងផែនដីចិនសព្វថ្ងៃការកកើតនគរនាមវៀតអាណាព្យាបាលចិនការកំណត់ព្រំប្រទល់ចុងក្រោយជាមួយចិនជីវភាពយួនពីពុបកាលជំពូកពីរអំពើឃ្លានពាន
នេតិប្រវត្តិសាស្ត្រដូចជាបានជម្រាបមកហើយនេះសូមអរគុណ